សម្រាប់ពុកម៉ែបងប្អូនដែលសួរថាតង់មួយណាប្រើបានយូរចា តង់ដែលប្រើបានយូរគឺតង់ UV។ តង់ UV មានពីរពណ៌ ខ្មៅហើយនិងខៀវ។ គុណភាពរបស់វាប្រើបានចាប់ពី6ឆ្នាំឡើងទៅ។ មូលហេតុដែលបងអូនហ៊ាននិយាយថាប្រើបាន6ឆ្នាំឡើងទៅ ដោយសារតែបងអូនមានប្រើខ្លួនឯងចា បងអូនឆ្លងកាត់ការប្រើខ្លួនឯងផ្ទាល់ចា មុននឹងយកមកលក់ មុននឹងហ៊ាននិយាយទៅកាន់អតិថិជនដែលបានធ្វើការសួរ ធ្វើការកម្មង់ចា។ អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងថាវាល្អឬក៏មិនល្អពិតដូចមាត់បងប្អូននិយាយចា អាចសាក់កំងយកទៅប្រើប្រាស់មួយតង់ឬពីរតង់សិនបាន ខ្នាតតូចសិនទៅបងប្អូនចា កំងខ្នាតដំបូងចា ពីផុនដូចជាវីគេមិនខិតមកមុខបន្តិចចា។ អញ្ចឹងអានេះគឺជាតង់ដែលអតិថិជនក៏បានកំងនៅថ្ងៃនេះហើយ និងថ្ងៃម្សិលមិញ។ ថ្ងៃនេះគឺបងអូនសេរីតង់ធ្វើម៉េចឲ្យរួចទាំងអស់ ព្រោះតង់ឯនេះរឿងតិចដែរទេចា។ អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីតម្លៃតង់ អាចធ្វើការទំនាក់ទំនងឆាតចូល page ផ្ទាល់បានចា ឬក៏ឆាតចូល Telegram 070 54 19 92ចា។ អរគុណច្រើន។